ជប៉ុននៅនោះវិញបានបង្កើតការអភិវឌ្ឍឲ្យចិនបញ្ចុះការប្រាក់នាំចូលគ្រឿងសម្បត្តិពីប្រទេសជប៉ុនស្របពេលប្រទេសចិនមកទល់ពេលនេះមិនទាន់ផ្តល់សញ្ញាវិជ្ជមានណាមួយពីការបញ្ចុះការប្រាក់ការនាំចូលផលិតផលសម្បត្តិរបស់ជប៉ុននោះរដ្ឋាភិបាលជប៉ុនបានបង្កើតការអភិវឌ្ឍសុំឲ្យចិនបើកឱកាសទទួលយកគ្រឿងសម្បត្តិរបស់ខ្លួនឡើងវិញខណៈដែលការនាំចេញអាហារសម្បត្តិរបស់ជប៉ុនបានធ្លាក់ចុះគួរឲ្យកត់សម្គាល់នៅក្នុងខែសីហា នេះបើតាមការចេញផ្សាយរបស់សារព័ត៌មានថុំថុំមួយចំនួននៅថ្ងៃទី24ខែកញ្ញាគឺជាក្រុមខួបមួយខែចាប់តាំងពីប្រតិបត្តិករនៃរោងចក្រនុយក្លេអ៊ែរហ្វូគូស៊ីម៉ាដៃអ៊ីឈីបានចាប់ដើមបង្កជិញទឹកកะសំណល់ចូលទៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកកាលពីថ្ងៃទី24ខែសីហាដែលធ្វើឲ្យប្រទេសចិនកោតទៅនិងបានដាក់បម្រាមនាំចូលអាហារសមុទ្រមកពីប្រទេសជប៉ុនចាប់តាំងពីពេលនោះមកផងដែរចាប់តាំងពីពេលនោះមក នាយករដ្ឋមន្ត្រីជប៉ុនលោកហ្វ៊ូមីអូគីស៊ីដាតែងតែព្យាយាមស្វែងរកឱកាសគ្រប់បែបយ៉ាងដើម្បីពន្យល់ពីសវត្ថភាពវិជាសាស្ត្រនៃការបញ្ចេញទឹកកាសសំណល់នេះប្រាប់ទៅដល់មេដឹកនាំនៅជុំវិញពិភពលោកហើយបណ្ដាប្រទេសជាច្រើនក៏បានសម្ដែងការយល់ដឹងអំពីបញ្ហានេះនិងគ្រប់គ្រងចំពោះការសម្រេចចិត្តរបស់ប្រទេសជប៉ុនផងដែរហើយលោកគីស៊ីដាបាននិយាយថាការខិតខំប្រឹងប្រែងរបស់លោកបានសម្រេចហើយ បាទទោះជាប្រទេសក្បែរខាងជប៉ុនគឺកូរ៉េខាងត្បូងมันមានការចំទាស់ពីបញ្ហានេះក្ដីប៉ុន្តែប្រទេសចិនបានចំទាស់នឹងទង្វើរបស់ជប៉ុននេះយ៉ាងខ្លាំងហើយនៅតែប្រកាន់គោលចំហរប្រឆាំងបែបនេះដោយมันបានបង្ហាញសញ្ញាណាមួយនៃការធ្លាក់ចុះនោះឡើយទោះបីជាបែបណាក៏ដោយរដ្ឋាភិបាលជប៉ុនបាននិយាយក្រលីថ្ងៃអាទិត្យថាជប៉ុននៅបន្តកិច្ចខិតខំប្រឹងប្រែងតាមមចុបាយរបស់ខ្លួន ដើម្បីបញ្ឈប់បញ្ជូលចិនឲ្យលុបចោលការរឹតបន្តឹងលើការនាំចូលផលិតផល سم ុតរបស់ជប៉ុនខណៈដែលជប៉ុនកំពុងពិចារណាលើការប្រព្រឹត្តក្របខ័ណ្ឌស្ថាប័នមួយចំនួនដោយជាអង្គការពាណិជ្ជកម្មពិភពលោកជាដើមតម្លៃនៃការនាំចេញអាហារ سم ុតរបស់ជប៉ុនទៅកាន់ប្រទេសចិនបានបន្តធ្លាក់ចុះនៅក្នុងខែសីហា ចាប់ពីទីក្រុងបេកាំងកំពុងរឹតបន្តឹងការគ្រប់គ្រងគយរបស់ខ្លួនប្រឆាំងនឹងផែនការរបស់ជប៉ុនក្នុងការបញ្ចេញទឹកកខ្វក់នេះអញ្ញាធរពុនគយរបស់ចិនបាននិយាយកាលពីសប្តាហ៍មុនថាការនាំចេញគ្រឿងសម្បត្តិទៅប្រទេសចិនក្នុងខែសីហាមានទំហំទឹកប្រាក់ជាង20លានដុល្លារប៉ុលគឺបានធ្លាក់ចុះ768%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្រសួងកសិកម្មនិងនេសាទរបស់ជប៉ុន បាននិយាយដល់ពីសប្តាហ៍មុនថាប្រទេសចិនគឺជាអ្នកនាំចូលអាហារសម្បត្តិជប៉ុនធំជាងគេបំផុតនៅក្នុងពិភពលោកដោយកាលពីមុនប្រទេសចិនបាននាំចូលអាហារសម្បត្តិពីជប៉ុនក្នុងទំហំទឹកប្រាក់ប្រមាណ571លានដុល្លារសហរដ្ឋអាមេរិក